ម្មប្រមាណនឹងសត្វពស់សម័យថ្ងៃមួយមានសត្វកម្មប្រមាណមួយក្បាលបានដើរស្វែងរកទីស្នាក់អាស្រ័យវាដើរទៅរហូតដល់កន្លែងរស់នៅរបស់សត្វពស់ទើបសុំសត្វពស់ដើម្បីអាស្រ័យជាមួយហើយហ្វូងសត្វពស់ក៏បានយល់ព្រមតែមិនយូរប៉ុន្មានពួកសត្វពស់ការជួបនៅភាពលំបាកយ៉ាងខ្លាំងព្រោះរោមរបស់កម្មប្រមាណមុតស្រួចបានធ្វើឲ្យពួកវារងរបួសនៅពេលដែលពួកវាវាលើរោមកម្មប្រមាណដែលជ្រុះនោះទីបំផុតសត្វពស់ក៏និយាយទៅកាន់កម្មប្រមាណថាពួកយើងទ្រាំតទៅទៀតមិនបានទេយើងសុំឲ្យចៅចាក់ចេញពីសម្បុករបស់ពួកយើងទៅឲ្យពួកយើងបានរស់នៅជាមួយគ្នាដែលមានសេចក្តីសុខដូចពីមុនយើងមិនចេញទៅទេកម្មប្រមាណនិយាយជំទាស់រួចបន្តអំឡុងពេលដែលយើងរស់នៅទីនេះគឺមានសេចក្តីសុខណាស់ហើយប្រសិនបើអ្នកណាក្នុងចំណោមពួកឯងមិនពេញចិត្តរស់នៅជាមួយយើងសូមឲ្យគេចាក់ចេញទៅកន្លែងផ្សេងចុះគតិអប់រំក្នុងរឿងនេះគឺមុននឹងផ្ដល់ការសន្តោសប្រណីដល់អ្នកណាម្នាក់គួរពិចារណាពីបុគ្គលិកលក្ខណៈចរិតនិស័យរបស់អ្នកនោះឲ្យបានច្បាស់លាស់សិនគួរជៀសវាងមនុស្សដែលមាននិស័យពាលឬមនុស្សដែលអាត្មានិយមដែលរំមែងគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនដែលមិនគិតដល់ភាពលំបាកក្តៅក្រហាយរបស់អ្នកដទៃ។